នេះតើគ្នាអញ្ចឹងដើមឆ្នាំ2026របស់យើងគឺមិនមែនជាដើមឆ្នាំនៃសន្តិភាពទេអ្នកនរគ្នាដោយសារតែឥឡូវនេះគឺពិភពលោករបស់យើងកំពុងតែជ្រុលច្របល់ខ្លាំងមែនទែនអញ្ចឹងដូចដាស់ខ្លាឡើងពីដំណេកអញ្ចឹងអ្នកនរគ្នាសហរដ្ឋអាមេរិកត្រៀមជួយតៃវ៉ាន់បើសិនជាប្រទេសចិនវាយប្រហារទៅលើប្រទេសតៃវ៉ាន់ហើយបន្ទាប់មកសហរដ្ឋអាមេរិកក៏បានបើកការវាយប្រហារទៅលើប្រទេសវេណេស៊ុយឡាដើម្បីចាប់លោកនីកូឡាស់ម៉ាដូរ៉ូនៃប្រធានាធិបតីនៃប្រទេសគេនោះបន្ទាប់ពីបើកការវាយប្រហារប្រទេសវេណេស៊ុយឡាបានសម្រេចសហរដ្ឋអាមេរិកក៏បាននឹងមានគម្រោងវាយប្រហារទៅលើប្រទេសកូឡុំប៊ីទាក់ទងទៅនឹងបញ្ហាគ្រឿងញៀនជាដើមបន្ទាប់ពីគ្រឿងញៀនហើយសហរដ្ឋអាមេរិកក៏បានមានបញ្ហាមួយទៀតគឺចង់បានកោះ Greenland ពីប្រទេសដាណឺម៉ាកយកមកគ្រប់គ្រងដែនអធិបតេយ្យភាពរបស់ខ្លួនក្នុងហេតុផលមួយគឺការពារដែនអធិបតេយ្យភាពរបស់សហរដ្ឋអាមេរិកដើម្បីការពារពីការឈ្លានពានរបស់ប្រទេសរុស្ស៊ីនិងប្រទេសចិនដោយសារតែរុស្ស៊ីបានបញ្ជូននាវាមុជទឹករបស់ខ្លួនទៅគៀកតំបន់នឹងខ្លាំងមែនទែនអញ្ចឹងសហរដ្ឋអាមេរិកចង់បានកោះ Greenland ហ្នឹងដើម្បីដាក់ប្រព័ន្ធការពារមួយដែលមានឈ្មោះថា Golden Dome នឹងមានតនេះហើយបន្ទាប់ពីចប់ពី Greenland ហើយសហរដ្ឋអាមេរិកគឺមានបំណងថានឹងវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់ទៀតដោយសារតែអ៊ីរ៉ង់បានធ្វើការវាយប្រហារទៅលើក្រុមបាតកោដែលប្រឆាំងទៅនឹងរបបផ្ដាច់ការរបស់ខ្លួនអញ្ចឹងគឺថាឆ្នាំ2021គឺដើមខែតែម្ដងគឺខែមករាហ្នឹងគឺសង្គ្រាមអាចនឹងកើតឡើងគ្រប់ទីកន្លែងតែម្ដងអ្នកនរគ្នា